ថ្ងៃនេះតនេជាពីផ្ដាសាយោចង់ញ៉ាំក្របច្បក់ មិនសង្ឃឹមថាមានក្របច្បក់ទេដល់ពេលជិះតាមផ្លូវវងតូចអង្គរយើងហ្នឹងមានណាក្រោមដើមច្បក់ហ្នឹងក៏ឈប់ម៉ូតូរើសទៅដល់ពេលហើយមានអីរើសបានមែនតើក្របខ្លះវាប្រេះស្រាប់ហើយក្របខ្លះហ្នឹងមានសត្វស៊ីអីចឹងណាក៏យើងអត់យកទៅហើយរើសបានច្រើនដែរមានច្រើនប៉ុន្តែយើងរើសតែកន្លះថង់ចឹងណាព្រោះយើងអត់ដែលលីងវាពីមុនហើយវាមិនងាយស្រួលក្នុងការឆ្កឹះគ្រាប់ដែរហ្នឹងណាព្រោះយើងត្រូវយកញួរយកម្ដំដើម្បីវាប្រេះហើយបានយើងឆ្កឹះវាយកគ្រាប់យកអីចឹងណាអញ្ចឹងវាអត់ងាយស្រួលដែរហើយណាមួយយើងអត់ដែលធ្វើគ្រាប់នឹងពីមុនមកដល់ពេលចឹងទៅវាអាចនឹងពិបាកសម្រាប់យើងព្រោះយើងអត់ដែលចេះធ្វើវាពីមុនមកទេព្រោះឮខ្លះឮចាស់ចាស់ថាយកលីងអាហ្នឹងគេដាក់ដីខ្សាច់ដូចក្របល្ពៅអញ្ចឹងណាតែនេះយើងអត់ដែលដឹងអញ្ចឹងខ្ញុំលីងទៅទេហ្មងទៅព្រោះមិនដឹងទៅរកខ្សាច់ណាទេខែនេះតទៅរកកន្លែងសំណង់ហើយនេះខ្ញុំលីងទៅទេអញ្ចឹងហ្មងហើយខ្ញុំដាក់អំបិលតិចតិចដែរវាមានជាតិប្រៃអញ្ចឹងណាហើយយើងលីងរៀងខ្មៅបន្តិចប៉ុន្តែរសជាតិនៅឆ្ងាញ់ដដែលអញ្ចឹងណាព្រោះបទពិសោធន៍លើកដំបូងអញ្ចឹងទៅអាហ្នឹងវាជាបទពិសោធន៍ដែរតែរសជាតិនៅឆ្ងាញ់ដដែលចា។